សួស្តីឥឡូវថ្ងៃនេះខ្ញុំបានអ្នកនរអស់គ្នាលេខ intro បាត់គូក្បាលឥឡូវតំបងយើងចាប់ផ្ដើមពីខ្សែទី4ខ្ទង់ទី7បន្ទាប់មកខ្សែទី4ខ្ទង់ទី9ហើយខ្សែទី3ខ្ទង់ទី7បន្ទាប់មកខ្សែទី3ខ្ទង់ទី9ហើយខ្សែទី3ខ្ទង់ទី7វិញបន្ទាប់មកមកខ្សែទី3ខ្ទង់ទី9យឺតៗឡើងវិញឥឡូវយើងតទៀតណាយើងចាប់ផ្ដើមពីខ្សែទី4ខ្ទង់ទី7បន្ទាប់មកខ្សែទី4ខ្ទង់ទី9ហើយខ្សែទី3ខ្ទង់ទី7បន្ទាប់មកខ្សែទី3ខ្ទង់ទី9ហើយខ្សែទី2ខ្ទង់ទី10បន្ទាប់មកខ្សែទី2ខ្ទង់ទី7យឺតៗឡើងវិញឥឡូវយើងតទៀតណាយើងចាប់ដើមពីខ្សែទី2ខ្ទង់ទី7បន្ទាប់មកខ្សែទី1ខ្ទង់ទី7ហើយខ្សែទី1ខ្ទង់ទី9ហើយខ្សែទី1ខ្ទង់ទី10បន្ទាប់មកមកខ្សែទី1ខ្ទង់ទី9វិញហើយខ្សែទី2ខ្ទង់ទី7យឺតៗឡើងវិញឥឡូវចុងក្រោយណាយើងចាប់ផ្ដើមពីខ្សែទី3ខ្ទង់ទី9បន្ទាប់មកខ្សែទី3ខ្ទង់ទី7ហើយខ្សែទី4ខ្ទង់ទី7បន្ទាប់មកខ្សែទី4ដដែលខ្ទង់ទី8ហើយមកខ្សែទី4ខ្ទង់ទី7វិញយឺតៗឡើងវិញណាឥឡូវខ្ញុំលេងយឺតៗពីដើមដល់ចប់ឲ្យមើលឡើងវិញម្សិលទៀតណា